ស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube Emma Titi នៅពេលនេះសូមលើកយកនៅព័ត៌មានមួយដែលដាក់ចំណងជើងថាលោកហេងឡុងចាស់ខ្ញុំមិនគាំទ្រដាច់ខាតចំពោះអ្នកសិល្បៈដែលធ្វើរឿងឥតប្រយោជន៍មិនផ្ដល់គំរូល្អសម្រាប់សង្គមអស់លោកអ្នកនាងនិងប្រិយមិត្តទីមេត្រីលោកហេងឡុងដែលជាប្រធានសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមបានថ្លែងបញ្ជាក់ប្រាប់កាសែតកម្ពុជាថ្មីនៅថ្ងៃទី29ខែឧសភាឆ្នាំ2021ថាលោកមិនគាំទ្រដាច់ខាតចំពោះសិល្បករសិល្បករនីណាដែលធ្វើរឿងឥតប្រយោជន៍មិនផ្ដល់គំរូល្អដល់សង្គមការលើកឡើងរបស់លោកហេងឡុងនេះគឺស្របពេលដែលគេសង្កេតឃើញថាបច្ចុប្បន្នកំពុងមានសិល្បករខ្មែរមិនសិល្បៃមួយចំនួនបានបង្កើតនៅរឿងរ៉ាវឥតប្រយោជន៍ដែលនាំឲ្យបំពុលសង្គមដោយក្នុងនោះលោកជំទាវចិត្តធัวហ៊ុនស៊ីណែតកាលពីពេលថ្មីៗនេះក៏បានធ្វើការរិះគន់និងសម្ដែងការមិនពេញចិត្តរាល់ទង្វើទាំងនេះព្រមទាំងដាក់ស្នើឲ្យប្រធានសមាគមសិល្បៈពិនិត្យលើករណីទាំងនេះផងដែរឆ្លើយតបជំវិញរឿងរ៉ាវនេះលោកហេងឡុងបានថ្លែងប្រាប់ឲ្យដឹងថាខ្ញុំអត់គ្រប់គ្រងឲ្យអ្នកសិល្បៈយកបណ្ដាញសង្គម Facebook ដើម្បីបង្កើតនៅរឿងរ៉ាវឥតប្រយោជន៍ដែលនាំឲ្យបំពុលសង្គមឬប្រើប្រាស់ពាក្យសម្ដីអសុរោះវាយប្រហារគ្នាដើម្បីចំណេញផលប្រយោជន៍ផ្ទាល់ខ្លួនដែលរឿងរ៉ាវបែបនេះគឺជាទង្វើមិនល្អនិងគំរូមិនល្អឡើយលោកហេងឡុងបានបញ្ជាក់ទៀតថាតាមពិតទៅអ្នកខ្លះយើងមិនទទួលស្គាល់ជាអ្នកសិល្បៈទេដូច្នេះហើយយើងត្រូវបែងចែករវាងអ្នកសិល្បៈអាជីពដែលមានបទពិសោធន៍ចាប់ពី3ទៅ5ឆ្នាំលើវិស័យសិល្បៈហើយមិនមែនគ្រាន់តែជាតារា Facebook ម្នាក់ចាត់ទុកជាអ្នកសិល្បៈនោះដែរម្យ៉ាងសមាគមលោកក៏ធ្លាប់ប្រកាសហើយលើបញ្ហានេះព្រោះបើមិនធ្លាប់ឆ្លងកាត់4ឬ5ឆ្នាំពុំមែនអ្នកសិល្បៈអាជីពទេក្នុងនាមជាប្រធានសមាគមលោកហេងឡុងចាបានជម្រាបក៏បានអំពាវនាវដល់សិល្បករសិល្បករនីទាំងអស់កុំយកប្រព័ន្ធបណ្ដាញផ្សព្វផ្សាយសង្គម Facebook ជាឈ្នន់ដើម្បីប្រព្រឹត្តរឿងមិនសមរម្យសម្រាប់សង្គមទាក់ទាញយកចំណាប់អារម្មណ៍ពីមហាជនព្រោះបច្ចុប្បន្នរាជរដ្ឋាភិបាលកំពុងតែដុតដៃដុតជើងនិងយកចិត្តទុកដាក់ទប់ស្កាត់ជំងឺ COVID-19 ព្រមទាំងផ្ដល់ការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋហេតុនេះយើងត្រូវរួមគ្នាដើម្បីផលប្រយោជន៍ល្អដល់សង្គមចាសចំណែកខ្ញុំសូមបញ្ចប់ព័ត៌មានខ្លីរបស់យើងត្រឹមប៉ុណ្ណេះ